បាទជំរាបសួរសូមជូនបទខាវដាងធ្លាប់ជួបរាល់ថ្ងៃលេខបាទបាទរំលំបទពីដើមបទរំដួលដងស្ទឹងសង្កែបាទបទនេះនិពន្ធដោយបងអូនប្រុសវីរៈស្មិតសបាទរស់នៅប្រទេសកាណាដាបាទបាទបទស្រាយពីរឿងបាទជំរំខាវដាងបាទសូមរីករាយសម្រាប់អ្នកនាងអោខៅដាងសាងភូមិស្នេហ៍ខ្ញុំសាលាជើងភ្នំកាបងនឹងមុំយើងរៀនជុំគ្នាតាមពីមិត្តភាពជ្រាបមិនឃ្លាតឃ្លាចំណងចងជាពីពេញសន្យាថាមិនបែកបាននឹងមងក្នុងទល់ក្នុងគ្នារាល់ពេលសន្យាកណ្ដៃពុំងាចរចារឿងស្នាតាទុំមិនព្រមសូមយើងទាំងធ្វើពុកពីមិនរេសាងស្នេហ៍ថាទេមិនអោយប្រេងស្រាំក្រុមអនុសាចានៅក្នុងសួនសង្កាន់9បងបាននៅចាំប្រាយរាប់ដើមចិនចិនសង្កាន់5បងក្រសោបមុំទឹកនឹងទ្រូងមុំសូមមុំកុំភ្លើឡាយបិនបើត្រានត្រាយក្លៀតពីបងហើយទៅនៅអាមេរិកទុំបីវាចាជួបរត់ថ្ងៃលេងក៏អូនបំភ្លេចក្តិចខ្ញាំកុំតិចពុនលោកស្នាយើបងស្រីតើមានការកុសលឬខុសទោះតាបាទសូមបំប្រកាន ក្រុមអនុសាចានៅក្នុងសួនសង្កាន់9បងបាននៅចាំរារាប់ដើមចិនចិនសង្កាន់5បងក្រសោបមុំអប់នឹងទ្រូងមុំសូមមុំកុំភ្លើគ្មាននេះទៀនឡើយបិនបើត្រានត្រាយក្លៀតពីបងហើយទៅនៅអាមេរិកសំបីវាចាជាប់រស់ថ្ងៃលេងក៏អូនបំភ្លេចក្តិញខ្ញាំកុំទិញពុនលោកស្នេហ៍យើអំរេចហើយអូនមកពេកស្នៃយ៉ាងអស់ហើយបាទសូមអរគុណបាទ